ស៊ីនបន្សុទ្ធខ្យល់មានអត្ថប្រយោជន៍ធ្វើឲ្យលោកអ្នកមានសុខភាពល្អនៅក្នុងផ្ទះរបស់លោកអ្នកកន្លែងធ្វើការការិយាល័យរបស់លោកអ្នកស្ថិតនៅទីតាំងតំបន់រោងចក្រកែច្នៃរោងចក្រឧស្សាហកម្មសិប្បកម្មកែច្នៃតើនៅក្នុងផ្ទះរបស់លោកអ្នកសម្បូរទៅដោយខ្យល់អាក្រក់ធូលីច្រើនមែនទេ តើនៅក្នុងបន្ទប់ការិយាល័យរបស់លោកអ្នកសម្បូរទៅដោយខ្យល់ដែលមានជាតិពុលធ្វើឲ្យនៅក្នុងការិយាល័យមានបរិយាកាសមិនល្អមែនទេ បញ្ហាទាំងអស់នេះឈប់កង្វល់ហើយក្រុមហ៊ុន Nature Good នេះបាននាំចូលនៅម៉ាស៊ីនបន្សុទ្ធខ្យល់ម៉ាស៊ីនបន្សុទ្ធខ្យល់មានអត្ថប្រយោជន៍ជាច្រើនធ្វើឲ្យលោកអ្នកមានសុខភាពល្អម៉ាស៊ីនបន្សុទ្ធខ្យល់នាំចូលដោយក្រុមហ៊ុន Nature Good នេះមានទំហំម៉ាស៊ីន79សង់ទីម៉ែត្រគុណ39.3គុណ68សង់ទីម៉ែត្រប្រើប្រាស់នៅក្នុងផ្ទះ មានផ្ទៃដីទំហំ21ម៉ែត្រការ៉េដល់30ម៉ែត្រការ៉េវាអាចបន្សុទ្ធខ្យល់50ម៉ែត្រគីបក្នុង1ម៉ោងសមត្ថភាពរបស់ម៉ាស៊ីនបន្សុទ្ធខ្យល់គឺស្រូបខ្យល់អាក្រក់ធូលីក្លិនមិនល្អនៅក្នុងផ្ទះឬការិយាល័យហើយបញ្ចេញខ្យល់បរិសុទ្ធឲ្យយើងវិញម៉ាស៊ីនបន្សុទ្ធខ្យល់មានម៉ូដនិងម៉ូដនីមួយៗមានអក្សរជាភាសាខុសៗគ្នាភ្ជាប់លើម៉ាស៊ីនដូចជា ម៉ូដទី1ភាសាអង់គ្លេសម៉ូដទី2ភាសាកូរ៉េម៉ូដទី3ភាសាថៃចំណុចពិសេសគឺសំណាញ់ប្រភេទមួយឆ្លងកាត់សំណាញ់ពីរជាន់អាចចម្រោះខ្យល់បន្ទប់យើងឲ្យស្រស់ស្រាយដោយជួយយើងកម្ចាត់រោមសត្វសក់ធូលីក្រដាស់ម៉ត់សត្វល្អិតជាដើមហើយមានប្រសិទ្ធភាព99%សំណាញ់ប្រភេទ2រនាំងទី2របស់ម៉ាស៊ីនអាចស្រូបធូលីដែលមានទំហំតូចជាង0.3មីក្រូស្រូបធូលីបានច្រើន ការសម្អាតមានប្រសិទ្ធភាព90%ឡើងទៅ សំណាញ់ប្រភេទទី3អាចកម្ចាត់ក្លិនអាក្រក់ឬខ្យល់ដែលមានជាតិពុលក្នុងបរិយាកាសចម្រោះឲ្យទៅជាខ្យល់បរិសុទ្ធវិញបើលោកអ្នកមានចំណាប់អារម្មណ៍ទៅលើម៉ាស៊ីនបន្សុទ្ធខ្យល់លោកអ្នកនាងអាចទំនាក់ទំនងមកក្រុមហ៊ុន Nature Goodness អាសយដ្ឋានផ្ទះលេខ A21 A23 មហាវិថីសហព័ន្ធរុស្ស៊ីសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទល់មុខប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទលេខ010 095 066 877 456 088 78 77 456ម៉ាស៊ីនបន្សុទ្ធខ្យល់ធ្វើឲ្យអារម្មណ៍ស្រស់ថ្លាបរិសុទ្ធជួយបញ្ហាសុខភាពឆាប់បានធូរស្បើយជួយពង្រឹងស្មារតីនិងសម្រានលក់ស្រួលអាយុវែងបើមិនបានប្រើពិតជាគួរឲ្យស្ដាយ។